ជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយពាក់ព័ន្ធជាមួយនឹងទ្វាររមូលប្រើម៉ូទ័របញ្ជាតេឡេទ្វាររមូលនេះផងដែរគឺមានចំនួន5ឈុតហើយយើងប្រើជាមួយនឹងម៉ូទ័រជប៉ុនដាច់ភ្លើងក៏ប្រើបានហើយយើងប្រើជាមួយស្លឹកទ្វារកម្រាស់1លីហើយយើងដំឡើងជូនអតិថិជននៅខាងព្រែកប្រានៅក្បែរច្បារអំពៅយើងហ្នឹងហើយឥឡូវយើងធ្វើការដំឡើងរួចរាល់100%ហើយ ហើយខាងសេវាកម្ម Filmo មានជ័យយើងខ្ញុំក៏មានសេវាកម្មដូចជាលូកដុំនិងរាយដំឡើងទ្វាររមូលប្រើទាញដៃប្រើម៉ូទ័របញ្ជាតេឡេគ្រប់ប្រភេទនិងមានលូកដុំនិងរាយដំឡើងម៉ូទ័រទ្វាររបងនិងទ្វាររបងគ្រប់ប្រភេទនិងមានលូកដុំនិងរាយដំឡើងសម្រាប់កៅស៊ូរវៃនិងទ្វាររូតដៃរនៀបនិងមានសេវាកម្មជួសជុលទ្វាររមូល24ម៉ោងនិងលក់ដំឡើង25ខេត្តក្រុងផងដែរ បើសិនជាពុកម៉ែបងប្អូនមានតម្រូវការពាក់ព័ន្ធជាមួយនឹងទ្វាររមូលកុំភ្លេចណាតាក់ទងមកខាងសេវាកម្ម Filmo មានជ័យយើងខ្ញុំមានសេវាកម្មរហ័សទាន់ចិត្តតម្លៃសមរម្យនិងមានការធានាត្រឹមត្រូវអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រកន្លងមក បានតែក៏លើវាចែកគ្នាអី